Hello, welcome to my vlog. So ឥឡូវយើងកែរ៉ាឌីមួយខ្ញុំដើម្បីទៅក្រៅនោះទៅណាខ្ញុំក៏ដឹងដែរអញ្ចឹងយើងទៅមើលទាំងអស់គ្នាថា vlog ហ្នឹងខ្ញុំទៅណាខ្ញុំមានតាណាខ្ញុំក៏ make up ឲ្យស្អាតសូមអរគុណអញ្ចឹងឥឡូវយើងទៅមើលការ make up មួយខ្ញុំទាំងអស់គ្នាតើខ្ញុំ make up ហ្នឹងធ្វើមិនខ្លះខ្ញុំក៏អត់ដឹងដែរយើងទៅមើលទាំងអស់គ្នាដោយសារតែមិនក៏អញ្ចឹងយើងត្រូវយកកណាត់យកអីជូតអារម្មណ៍ចាំនឹងចេញអញ្ចឹងតោះអត់ទេណា foundation ឈប់ foundation នេះគេហ្នឹងអញ្ចឹងអ្នកគ្នាខ្ញុំប្រើ foundation Super Stay របស់ Maybelline ណាអ្នកគ្នាដោយសារតែអានឹងវាជាប់បានយូរហើយវាត្រូវមួយ skin tone របស់ខ្ញុំអ្នកគ្នាអញ្ចឹងខ្ញុំប្រើអានឹងទៅគឺវា matching មួយខ្ញុំហ្មងតើបើយើងបៀកលើមុខយើងហើយយកពងមកតាប់ឲ្យវាចូលអញ្ចឹងណាតើបើយើងតាប់មុខយើងហើយយើងប្រើ powder មកអ្នកគ្នា powder ក៏ខ្ញុំប្រើរបស់ Super Stay ដែរគឺថាវា matching មួយខ្លួនខ្ញុំម្ដងអញ្ចឹងខ្ញុំមិនដឹងនិយាយថាម៉េចទេហើយតែមកខ្ញុំដាក់ទឹកបាញ់មុខទៅបាញ់វាជាប់អញ្ចឹងណាចឹងបន្ទាប់ពីបាញ់មុខអីហើយខ្ញុំទុកឲ្យមុខនឹងស្ងួតបន្តិចបន្ទាប់មកខ្ញុំគូនចាំតែវាគូនចាំហ្នឹងខ្ញុំភ្លេចថតអ្នកគ្នាដោយសារតែកាមេរ៉ាដៃជាប់ដៃទៅភ្លេចចុចកាមេរ៉ាថតបន្ទាប់ពីគូនចាំហើយខ្ញុំលាប eyeshadow មកអញ្ចឹង eyeshadow ខ្ញុំពណ៌ត្នោតទៀតហើយអ្នកគ្នាប៉ុន្តែពណ៌ត្នោតហ្នឹងរៀងដិតណាបន្ទាប់មកហ្នឹងហើយដាក់ eyeshadow ហើយដាក់អា bling ហ្នឹងក៏ពណ៌ត្នោតដែរវា matching មួយភ្នែកខ្ញុំតែខ្ញុំអត់បានថតទេអត់ចង់ឲ្យវាស៊ីពេលand then គឺដល់វគ្គ contour ខ្ញុំអត់ចោលទេ contour ច្រមុះហ្នឹងដោយសារតែច្រមុះខ្ញុំវាក៏ពិតអញ្ចឹងខ្ញុំត្រូវការ contour yes គឺ contour ហ្នឹងឯងបងប្អូនខ្ញុំដាក់ពណ៌រៀងដិតហើយព្រោះអីដឹងមិនដែរមុខខ្ញុំដូចផាត់មកទៅដូចស៊ីម្សៅអញ្ចឹងវាចូលម្សៅអស់លេងសូម្បីតែ foundation អីហ្នឹងlike eyeshadow ហ្នឹងក៏វាចូលដែរច្រឡំ foundation ហើយបន្ទាប់ទៀតហ្នឹងគឺeyeliner អ្នកនរគ្នាអញ្ចឹង eyeliner ដែលខ្ញុំបង្ហាញហ្នឹងគឺខ្ញុំមានលក់អត់បងអញ្ចឹងមកឲ្យទិញ order ពីខ្ញុំបានខ្ញុំមានលក់វាជាប់ល្អមែនទែនហើយចាំមើល result នៃការគូ eyeliner របស់ខ្ញុំគឺធំមួយជាងទូមួយជាង No Oh no ចាអញ្ចឹងមើលខ្លួនឯងទៅថាការគូ eyeliner របស់ខ្ញុំហ្នឹងវាមិនហើយបន្ទាប់មកទៀតគឺដល់វគ្គលាប mascara ដោយសារខ្ញុំអត់ចង់ពាក់រោមភ្នែកទេអត់ចង់ជ្រុះរោមភ្នែកអញ្ចឹងលាប mascara ធម្មតាហើយ mascara ដែលខ្ញុំប្រើហ្នឹងក៏ខ្ញុំឃើញមានលក់ដែរឥឡូវនៅខ្មែរមានលក់ច្រើនណាស់ប៉ុន្តែខ្ញុំប្រើហ្នឹងខ្ញុំទិញមកពី Grey ណាគ្នាតែយើងអាចទិញនៅខ្មែរបានឥឡូវសាប៊ូលក់ខ្លាំងមែនទែនអរគុណអ្នកនរគ្នា Apple ហ្នឹងក៏ខ្ញុំមានលក់ដែរនិយាយរួមទៅអត់ចាញ់របស់ថ្លៃទេមែនទោះបីជាវាតម្លៃធូរថ្លៃប៉ុន្តែ quality វិញគឺថាញាក់សាច់បដ ாய் និយាយមែនដាក់ទៅស្អាតចឹងហ្មងឃើញអ្នកនរគ្នាខ្ញុំក៏មានលក់ដែរណាឯងកំងពីខ្ញុំបានបងប្អូនយើងគ្រប់គ្រងផលិតផលខ្មែរដោយសារតែឥឡូវខ្ញុំដាច់លុយហើយអញ្ចឹងខ្ញុំចាំបានលុយអញ្ចឹងខ្ញុំមានតែលក់ចឹងឯងមកនឹងនិយាយស្អីទេនោះរៀបផងនិយាយផងហ្នឹងអើយលូដាក់ម៉ែហ្នឹងឯងកូនល្អអរគុណអញ្ចឹងអ្នកនរគ្នាដល់វគ្គលាបក្រែមហើយអញ្ចឹងខ្ញុំក៏ប្រើក្រែម Maybelline អ្នកនរគ្នាដោយសារតែថ្ងៃហ្នឹងខ្ញុំចង់ឲ្យ make up look ខ្ញុំស្អាតអញ្ចឹងខ្ញុំលាប Maybelline ហើយខ្ញុំគូline មាត់អញ្ចឹងណាអញ្ចឹងវា fit គ្នាអ្នកនរគ្នាអញ្ចឹង and let's see the final look ចាអ្នកនរគ្នានេះគឺជា final look របស់ខ្ញុំរត់ឲ្យបានដែរអ្នកនរគ្នាជួយ like share follow page របស់ខ្ញុំម្នាក់មួយផងបើចង់ឃើញវីដេអូបន្តទៀតអរគុណ thank you see you later guys